សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្លោចិននាយហុងដាបង្ហោះរូបនៃក្រិនក្នុងស្ថានភាពបែបនេះក្រោយប្រពន្ធផាត់ក្បន់ថ្មីថ្មីនេះមានរឿងដល់នឹកស្មានមិនដល់មួយក្រោយតារាកំប្លែងដ៏មានប្រជាប្រិយភាពនៃក្រិនបានចេញមុខទំលាយរឿងផ្ទាល់ខ្លួនថាប្រពន្ធសំណប់ចិនលួចផាត់ក្បត់មានអ្នកថ្មីរហូតដល់ចែកផ្លូវគ្នាទុកកូនកូនតូចតូចពីរនាក់ឲ្យនាយក្រិនមើលថែយ៉ាងណាមិញក្រោយពីល្បីរឿងរបស់នាយក្រិនបែបនេះហើយស្រាប់តែនាយហុងដាតារាកំប្លែងរួមក្រុមជាមួយលោកបានបង្ហោះរូបភាពប៉ុន្មានសន្លឹកភ្ជាប់ជាមួយសារស្ទើរខ្លោចចិត្តមួយឃ្លាថាអ្នកដាក់ចិត្តធ្វើបាបវាអញ្ចឹងកម្មពៀវានឹងសងអ្នកវិញមិនខាននៅថ្ងៃណាមួយបន្ទាប់ពីឃើញសារនឹងរូបភាពទាំងនេះហើយមហាជនបានបង្ហាញអារម្មណ៍ក្តុកក្តួលអាណិតនាយក្រិនយ៉ាងខ្លាំងព្រោះស្ថានភាពរបស់លោកពេលនេះកាន់តែយ៉ាប់ជាងមុនក្រោយប្រពន្ធក្បត់ឯចំណែករឿងរកស៊ីក៏មិនសូវកាក់កបដូចមុនម្យ៉ាងវិញទៀតផ្អែកតាមការខមមិនរបស់នាយហុងដាប្រាប់មូលហេតុនៃការបង្ហោះរូបពីសន្លឹកនោះបានឲ្យដឹងថានាយក្រិនកំពុងតែបញ្ជូនកូនជាទីស្រឡាញ់របស់ខ្លួនទៅឲ្យរស់នៅស្រុកកំណើតចាឃើញរូបភាពទាំងនេះហើយពិតជាខ្លោចចិត្តមែនទែនអាណិតដល់នាយក្រិនដែលត្រូវចិញ្ចឹមបីបាច់ថែរក្សាកូនតូចៗរហូតដល់2នាក់ហើយយើងមើលមានកូនកូនពួកគាត់គឺមានកម្ពស់ចិត្តប៉ុនប៉ាហើយម្ដាយពួកគេគឺពិតជាដាច់ចិត្តមែនទែនហើយរូបភាពនេះដែរនាយហុងដាបានបញ្ជាក់ថាគឺកំពុងតែនាំកូនកូនទាំងពីររូបរបស់នាយឲ្យទៅរស់នៅឯស្រុកកំណើតចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា